ដែលគាត់បានបង្កើតដែលសមាគមមួយនេះយ៉ាងអស្ចារ្យបាទហើយបានបញ្ជូនមូលនិធិយ៉ាងទាន់ពេលវេលាជួយសង្គ្រោះដល់យុវជនយើងនៅប្រទេសកម្ពុជាបាទបាទហើយសូមក្រុមក្រុមមកដែលតន្ត្រីយុវជនបាទបាទអរសូមក្រុមក្រុមមកដែលតន្ត្រីយុវជនបាទបាទអរសូមសូមក្រុមក្រុមមកដែលតន្ត្រីយុវជនបាទបាទអរសូមសូមក្រុមក្រុមមកដែលតន្ត្រីយុវជនបាទបាទអរសូមសូមក្រុមក្រុមមកដែលតន្ត្រីយុវជនបាទបាទអរសូមសូមក្រុមក្រុមមកដែលតន្ត្រីយុវជនបាទ
ឺថាតែគេបង្ខំយើងខ្លាំងយើងរឹតតែផុសផុលកាន់តែខ្លាំងឡើងជ័យយោខ្មែរគ្រប់គ្នាទាំងអស់គ្នាត្រង់ក្នុងជួរឡើងទាំងអស់គ្នាជ័យយោជ័យយោឥឡូវខ្ញុំសូមដើម្បីយកលុយនេះខ្ញុំសូមម្ដងទៀតតើបានរៃលុយមកខ្លះខ្លះហ្នឹងគឺថាយើងចង់ទី1គឺខ្ញុំតង់លើកទឹកចិត្តលើកទឹកចិត្តថាយើងនៅធម្មតាយើងកាលណាយើងមានកម្លាំងមាំមួនយើងតស៊ូប៉ុន្តែកាលណាយើងមានគ្រោះថ្នាក់យើងស្លាប់លះបង់អាយុជីវិតមានន័យថាអ្នកនោះជាបុជហ៊ានបុជាជីវិតចំពោះជាតិយើងទាំងស្រុងដូចគ្នាខ្ញុំខ្មែរជាយុវជនទាំងអស់គ្នានឹងសូមថាសូមឲ្យយើងគ្រប់គ្រងអ្នកដែលស្លាប់អ្នកដែលបុជាជីវិតអ្នកដែលមានរបួសនឹងថាវិការទាំងអស់នឹងក៏សូមប្រមូលទាំងអស់នឹងសូមឲ្យចូលរួមហើយចូលនឹងជួយអ្នកសង្គ្រោះទាំងអស់គ្នាជួយសូមជួយអ្នកទាំងអស់គ្នាលុយទាំងអស់នេះខ្ញុំសូមបកលឲ្យទៅអ្នករងគ្រោះទាំងអស់គ្នាអ្នកណាដែលរងគ្រោះមកស្រុកខ្មែរនៅពេលហ្នឹងគឺសូមឲ្យទទួលនៅផលវិការទាំងអស់នេះក៏សូមទាំងអស់នេះសូមយើងខ្មែរទាំងអស់គ្នានឹងខ្ញុំអត់មានអ្វីដែលជំនួយជួយបានទេមានតែថាវិការប៉ុណ្ណោះឯងហើយទី2គឺខ្ញុំសូមថាមូលហេតុដែលយើងធ្វើនេះគឺដើម្បីលើកទឹកចិត្តដែលមានតស៊ូសប្តាហ៍ថ្ងៃនឹងតទៅទៀតមិនមែនថាយើងមានកម្លាំងហើយយើងទៅតស៊ូថាតែមានគ្រោះថ្នាក់អត់មានអ្វីទេគឺយើងទទួលស្គាល់ទទួលដឹងហើយនឹងធ្វើបន្តធ្វើអពើបន្តឲ្យនឹងជំនួយថាវិការអ្វីៗដែលយើងបាននឹងគឺខាងក្រៅចូលទៅដល់លុយដល់អ្នករងគ្រោះទាំងអស់គ្នានៅស្រុកខ្មែរដែលមានបញ្ហាកើតឡើងថាកន្លងផុតនេះសូមអរគុណហើយតែប៉ុណ្្នឹងទេអស់ហើយមានទៀតទេបាទសូមឥឡូវហ្នឹងសូមបិញឱកាសហ្នឹងបាន1,137 ដុល្លារហើយនឹង40 សេនបើសិនជាអស់លោកមានណាសូមអំពាវនាវម្ដងទៀតថាសូមជួយថែមទៀតពីព្រោះគ្នាស្លាប់ជីវិតទាំងមូលស្លាប់ជីវិតទាំងមូលគេអញ្ចឹងមកដល់ស្គាល់នោះទេប៉ុន្តែខ្ញុំចាត់ទុកថាជាបងជាប្អូនរបស់ខ្ញុំពិតប្រាកដហើយខ្ញុំសូមមើលអានដែលសេចក្តីដែលគេគ្រប់គ្រងទាំងអស់នេះគឺថាខ្ញុំសូមរំលែកទុកដល់គ្រួសារសពផងដែលបានបាត់បង់លោកពូជាទីស្រឡាញ់ខ្ញុំជាប្រជាពលរដ្ឋទាំងអស់បានសោកស្ដាយជាខ្លាំងដោយហេតុការកើតឡើងប្រកបគឺជាប្រជាពលរដ្ឋស្មោះត្រង់មួយរូបគាត់គ្រាន់តែទៀងទាដើម្បីសេចក្តីសន្តិភាពប៉ុណ្ណោះតែអំពើខុសឃើញទាំងអស់នេះកើតឡើងអំពីការក្រាញ់អំណាចអ្នកក្រាញ់អំណាចមិនស្រឡាញ់ទឹកដីប្រជាពលរដ្ឋខ្លួនហ៊ានធ្វើយ៉ាងម៉េចជាងធ្វើយ៉ាងណាដើម្បីការពារអំណាចរបស់ខ្លួនទោះជាយ៉ាងណាក៏ដោយខ្ញុំសូមរួមចិត្តរបស់វិញ្ញាណខណ្ឌរបស់អ្នក
អ្នកដែលស្លាប់នៅឲ្យទៅកាន់សុគតិភពជាស្ថាពរលះការលះបង់របស់លោកពូគឺស្ថិតនៅក្នុងបេះដូងប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាយើងនឹងប្តឹងអន្តរជាតិឲ្យរកយន្តធូរខ្មែរដែលស្លាប់នឹងមិនឲ្យស្លាប់ដោយមិនមាននៃអ្វីទាំងអស់ទេគេស្ដាប់នឹងដើម្បីយុទ្ធធម៌របស់យើងសូមគាំទ្រទាំងអស់គ្នាផ្លេសូមតោះជ័យអរជូនកម្ពុជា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 ជ័យឈប់ការសម្លាប់ខ្មែរនិងខ្មែរទៀតទៅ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 សូមអរគុណទៅជួយចូលទៀតបាទអរគុណ